ថ្ងៃនេះថ្ងៃទី17ហ្នឹងណា17ខែ3ឆ្នាំ2019បងសាធុ17ថ្ងៃ17ព្រឹកមិញយើងបានទៅទស្សនានៅវត្តវៀតណាមយើងឃើញការកសាងរបស់គេរៀបចំបានល្អច្រើនផ្នែកជួយសង្គមមានវិហារសម្រាប់គោរពថ្វាយបង្គំមាននៅចិត្តចិត្តហ្នឹងមានអាគារសម្រាប់ស្នាក់នៅគេជួយនិស្សិតក្រីក្រឬក៏អ្នកដែលរៀនប្រកែមកពីប្រទេសគេមករៀននៅអូស្ត្រាលីនឹងមានកន្លែងស្នាក់នៅអាគារច្រើនណាស់ជុំវិញនោះនោះជនគ្មានបកនយោបាយអព្យាក្រឹតសួរថាតើចរាចរណ៍នៅស្រុកគេដូចខ្មែរអត់នេះតាមពងឲ្យមើលបើកតាមឡែនតាមគំនោះនេះអត់ចេញគ្នាទេទៅមកមកអញ្ចឹងនេះផ្លូវឆ្ងាយពីទីក្រុង1ម៉ោងជាងបានទៅដល់ហើយនេះស្រុកស្រែអានេះណាស្រុកស្រែស្រុកជនបទគេនេះហ្នឹងហើយហ្នឹងហើយផ្នែកជួយសង្គមវត្តគេនឹងឃើញគេមានដូចភោជនីយដ្ឋានមានស្អីស្អីហ្នឹងរាល់ថ្ងៃអាទិត្យហ្នឹងគេមកធ្វើការ volunteer ស្ម័គ្រចិត្តហើយគេមកជួយទិញម្ហូបទិញអាហារនៅវត្តហ្នឹងដើម្បីបានប្រាក់កម្រៃហ្នឹងឧបត្ថម្ភដល់វត្តគេហើយគេជួយសង្គមគេណាអញ្ចឹងបើយើងនិយាយដល់កុសលធម៌និងអកុសលធម៌នៅក្នុងជនជាតិណាក៏មានល្អមានអាក្រក់ហ្នឹងហើយហើយបើសិនជាមិនមានការរួបរวมសាមគ្គីទេធ្វើម្បានទេវត្តហ្នឹងធំហ៎ធំដីភ្នំទាំងមូលហ្មងហើយគេបានប្រាក់ហ្នឹងមកពីវិជាជនគេហ្នឹងគេដូណេតច្រើនច្រើនណាតាមព័ត៌មានទទួលបានអ្នកមានគេជឿនកាលអ្នកខ្លះគេរស់ស៊ីធំដុំទៅគេdonate ដាក់វត្តនឹងកលាស់លៀនក៏មានរອບលៀនក៏មានប៉ុន្តែនៅស្រុកនេះនៅពេលដែល donate ឲ្យរត់ចឹងទៅការរស់ស៊ីរបស់គេនឹងធូរពីព្រោះកាលណាមានបញ្ជីក្នុងការ donate អញ្ចឹងធ្វើអំណោយទានអញ្ចឹង report ល្អរបាយការណ៍ល្អរត់គេមិនសូវកាត់តនៅពេលដែលគេរស់ស៊ីអីនោះវាបានធូរអញ្ចឹងនឹងអញ្ចឹងបានថានៅស្រុកខ្មែរយើងឬក៏ខ្មែរយើងនៅទីនេះក្តីយើងបង្កើនការសិក្សារៀនសូត្រការយល់ដឹងបន្ថយការស្អប់ជាតិសាសន៍
ការស្អប់មិនអាចដោះស្រាយបញ្ហាបានទេយើងខំស្អប់ខំប្រមាថខំជេរនឹងគ្មានប្រយោជន៍ស្អីទេដូចយើងព្រួយព្រួយថាអូជនជាតិគេមនុស្សស្រុកយើងច្រើនអត់ស្មានអត់ព្រួយអញ្ចឹងព្រួយតែយើងអត់មានច្បាប់គ្រប់គ្រងនឹងចង់វាណាមកនោះមកទៅដូចអូស្ត្រាលីអញ្ចឹងណាមកមកទៅប៉ុន្តែមកនៅក្នុងការគ្រប់គ្រងរបស់ច្បាប់រឿងជនជាតិគេមកច្រើនមិនគួរឲ្យភ័យទេក៏ប៉ុន្តែសំខាន់ថាតើយើងគ្រប់គ្រងម៉េចឲ្យគេរស់នៅតាមរបបច្បាប់យើងយ៉ាងម៉េចហ្នឹងហើយបើយើងអត់ច្បាប់អត់ត្រឡប់គ្រប់គ្រងល្អទោះបីជនជាតិគេមិនមកនៅហ្នឹងក៏វាអលេខ្លួនឯងដែរកើតចោលតើជនជាតិឯងហ្នឹងក៏ងាប់ដែរនឹងឲ្យដូចនៅក្នុងពុទ្ធសាសនានេះចឹងពុទ្ធអត់ខ្លាចថាណាចូលមកបួសទេចូលជាតិអីក៏ចូលមកបួសបានដែរក៏ប៉ុន្តែគ្រាន់ថាចូលមកបួសឲ្យគោរពធម៌វិន័យតាមមាគាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកនោះគឺការល្អតែកាលណាយើងបិទទីខ្មែរបានបួសបានជនជាតិនោះបួសមិនបានអាហ្នឹងធ្វើម៉េចឧទាហរណ៍ឥណ្ឌាបានបួសបានខ្មែរបួសមិនបានអញ្ចឹងខ្មែរយើងអត់ទាំងបានបួសហើយចឹងការបើកចិត្តទលាយសិក្សាពីហេតុផលហើយនឹងការយល់ដឹងទលំទលាយទៅយើងនឹងរស់នៅជាមួយគ្នាសុខដុមរមនាបានមិនថាជនជាតិណាជាជនជាតិណានេះអញ្ចឹងបានអាត្មាមិនដែលជេរជនជាតិណាមួយតាំងពីដើមមកចិនក៏ដោយយួនក៏ដោយចាមក៏ដោយខ្មែរក៏ដោយព្រោះការដែលយើងត្រូវអប់រំមនុស្សក្នុងសង្គមអត់អាចចែកជនជាតិទេយើងចែកតែមនុស្សល្អនិងមនុស្សអាក្រក់ទេណាមនុស្សល្អយើងអបអរសាទរទៅមនុស្សអាក្រក់យើងទូនមានអប់រំឬក៏អប់រំបានច្បាប់ទ្រលប់សម្រាប់ចាត់ការអញ្ចឹងទៅហ្នឹងហ្នឹងអញ្ចឹងព្រួយបារម្ភព្រួយតែរឿងយើងអត់មានច្បាប់ដូចនៅក្នុងវត្តមួយអញ្ចឹងថាវាមិនសំខាន់ថាលោកតិចលោកច្រើនទេលោកច្រើនក៏ដោយបើការគ្រប់គ្រងល្អកាន់តែល្អលោកកាន់តែច្រើនកាន់តែល្អដូចប្រទេសអូស្ត្រាលីនេះអញ្ចឹងវាមានការងារកន្លែងខ្លះជនជាតិអូស្ត្រាលីធ្វើអត់ការទេទៅចំការទៅអីឲ្យអូស្ត្រាលីហ្នឹងទៅបេះចំការបេះអីហ្នឹងគាត់ធ្វើមិនការទេតែអញ្ចឹងត្រូវការយកជនជាតិពីក្រៅមកពីអាស៊ីផងទៅពីនេះពីនោះជនជាតិស្បែកខ្មៅនឹងក៏មកផងទៅប៉ុន្តែសំខាន់មកនៅក្នុងការគ្រប់គ្រងនោះពង្រឹងតការគ្រប់គ្រងច្បាប់អានឹងឥឡូវដើរនៅអូស្ត្រាលីដើរមួយថ្ងៃជួនកាលជួបអូស្ត្រាលីតិចជួបតឥណ្ឌាជួបតាអអ៊ីរ៉ាក់អ៊ីរ៉ង់ចិនជប៉ុនខ្មែរវៀតណាមអីនោះអូស្ត្រាលីយូរយូរមួយជួនកាលមើលឃើញច្មោះស្រួចស្រួចស្មានអូស្ត្រាលីមកពីណាមកពីប្រទេសផ្សេងផ្សេងអញ្ចឹងអឺមានអ្នកសួរថ្មតើណាថ្មមកទស្សនានៅតំបន់មួយនៃរដ្ឋវីកតូរីជីឡងឥឡូវនឹងកំពុង on the way back ធ្វើដំណើរត្រឡប់ទៅវិញនឹងដូចនៅស្រុកខ្មែរយើងយើងនឹងទៅបេះសាច់បេះឈាមមិនទេនៅក្នុងក្រសួងនៅក្នុងស្ថាប័ននឹងសិទ្ធិមានជនជាតិចម្រុះនៅក្នុងនឹងអស់ហើយសំខាន់យើងនាំគ្នាប្រឹងតែច្បាប់ថាតើ
ជនជាតិផ្សេងមកនៅក្នុងស្រុកហ្នឹងត្រូវបំពេញបែបបទបែបណាដើម្បីបានសេចក្ដីរស់នៅនឹងហើយបើខុសច្បាប់យើងត្រូវធ្វើម៉េចអាហ្នឹងមានប៉ុណ្ណឹងហើយអត់មានប្រកាន់ថាជនជាតិណាជនជាតិណាអីទេហ្នឹងដូចចាមអីចឹងគាត់មកនៅស្រុកខ្មែរយើងយូរហើយគាត់កើតដល់ហ្នឹងកើតជាចាមកើតមកសញ្ជាតិកម្ពុជាសញ្ជាតិខ្មែរចឹងទៅរស់នៅគោរពច្បាប់ហ្នឹងទៅជនជាតិអីក៏ដោយចិនក៏ដោយអីក៏ដោយបាច់ភ័យឯងបាច់ភ័យរឿងចិនមកច្រើនឯងភ័យថាតើមកហើយយើងគ្រប់គ្រងគេមិនខ្មិចអានេះសំខាន់អារឿងហ្នឹងទេនឹងសេចក្តីផ្ដើមរបស់ខ្ញុំកណាត្មាដោយសារព្រឹកមិញហ្នឹងទៅអង្គុយឆាន់ breakfast នៅវត្តវៀតណាមហ្នឹងឃើញគេធ្វើការបំរើសហគមន៍គេហ្នឹងគេអង្គុយកោតគេដែរថាគេមានចិត្តជ្រះថ្លាគេជួយគ្នាគេអីចឹងទៅយើងកុំចេះតែមើលងាយគេសបកក្រៅបើគេមិនខ្លាំងគេមិនអាចបរិយគ្នាគេមកបានច្រើនចឹងហើយគេបដោះបានអ្នកចេះច្រើនណាបកកើតវត្តហ្នឹងហើយគេជួយគ្នាគេឲ្យមករៀនយើងនឹងកុំប្រឹងតែឆ្លោះគ្នាពេកហ្នឹងខំបដោះគ្នាយើងទៅហ្នឹងបដោះគ្នាយើងទៅរិះហោដូចលោកលោកអីពិសេសដែលអាត្មាដឹងមួយទៀតជនជាតិវៀតណាមតែគេយកគ្នាគេមកដល់នេះហើយគេមិនងាយឲ្យជនជាតិគេត្រឡប់ទៅវិញឯងគេខំជួយគ្នាអានិលនេះមិនដើម្បីឲ្យបានច្បាប់នៅនេះហើយយើងគាត់ណាលោកម៉ែនអងមកនៅនឹងស្រួលដេញលោកទៅវិញអស់ហើយអាណិតលោកអងខ្លះនៅ6 7 8ឆ្នាំអត់តបានច្បាប់នៅអានឹងរឿងអីហើយយើងចេះតែខឹងគេតែបើខ្លួនយើងយើងអត់ប្រឹងអត់ស្រឡាញ់គ្នាអត់ចេះជួយគ្នាអានឹងជាបញ្ហាមេគីរបស់ពពុទ្ធដើម្បីឈ្នះអ្នកក្រៅត្រូវឈ្នះខ្លួនឯងបើរឿងខ្លួនឯងឲ្យមាំត្រូវតែមានចំណេះដឹងអប់រំខ្លួនឯងបានខ្លួនយើងខ្លាំងទៅស្រូបទាញរបស់ខាងក្រៅបានហ្នឹងអត្តាហវេជីតាំងសាយោឈ្នះខ្លួនឯងទៅប្រសើរឈ្នះខ្លួនឯងមិនមានពៀរវេរាហ្នឹងហើយនៅវៀតណាមគេស្រឡាញ់គ្នាណាហ្នឹងត្រូវគេសាមគ្គីគ្នាយើងគួរមើលអាចំណុចល្អល្អរបស់គេកុំអង្គុយតែជេរគ្មានប្រយោជន៍អីទេណាជេរជេរជេរទៅអត់ធ្វើអីគិតតែខឹងយូរយូរបង្កើតទោសៈក្នុងចិត្តអត់ដោះស្រាយអីចេញហើយដល់ពេលចុងក្រោយយើងមានឈ្មោះថាយើង discrimination ណាប្រកាន់ចង់ខ្លាំងដូចជាបងប្អូនសម័យក្រោយហ្នឹងឧទាហរណ៍ប្រទេសយើងចូលអាស៊ានដល់ចូលអាស៊ានទៅអាការរុស្ស៊ីប្រមាណប្រទេសអាស៊ានហ្នឹងវាត្រូវសហការគ្នារុស្ស៊ីឲ្យហើយទៅយើងគិតទៅឈរនៅតាណាយើងព្រោះនៅពេលហ្នឹង manager ឬក៏ប្រធានស្អីស្អីហ្នឹងมันអាចមនុស្សល្ងងទៅធ្វើបានទេរុស្ស៊ីអីក៏ដោយអញ្ចឹងត្រូវត្រៀមខ្លួនថាតើយើងនៅឈរចំណែកណាអត់មានភ័យអូចេះចុះគេចូលមកចេះអត់ទេណាចូលចូលប៉ុន្តែយើងខ្លាំងអាចមេហើយតាមមិនខ្លាំងកូនគេនឹងបានផងភាសាក៏ត្រូវតែខ្លាំងពិសេសភាសា
អង់គ្លេសឬក៏ភាសាជនជាតិជិតខាងយើងហ្នឹងត្រូវចេះហ្នឹងមិនអាចតស៊ូបានបើខ្មែរយើងចេះច្រណែនគ្នាហ្នឹងហើយវាមិនហួសពេលទេបងប្អូនអ្នកស្ដាប់ទាំងឡាយខ្មែរគិតថាមិនហួសពេលទេបើយើងចេះមើលឃើញចំណុចខ្សោយឥឡូវយើងឃើញគេអញ្ចឹងយើងឃើញគេគេចេះសាមគ្គីគ្នាអញ្ចឹងហើយយើងក៏លេចមកមើលខ្លួនយើងវិញហើយបើយើងមើលឃើញចំណុចខ្សោយនៃជនជាតិរបស់យើងរៀងខ្លួនយើងនៅពេលដែលយើងចាប់ផ្ដើមមើលឃើញចំណុចខ្សោយរបស់យើងឃើញដោយសតិឃើញដោយសម្បជញ្ញៈឃើញដោយសតិមិនឃើញដោយការចាប់កំហុសទេមិនឃើញដោយខឹងដោយក្រោធហើយបន្ទោសគ្នាអត់ទេឃើញថាអឺខ្វះមែនណាដូចយើងឃើញមុខយើងអឺប្រឡាក់មែនណាអាចំណុចដែលឃើញថាវាប្រឡាក់មែនហ្នឹងជាចំណុចមួយចិត្តស្អាតហើយណាអញ្ចឹងនៅពេលដែលយើងមើលឃើញកង្វះខាតរបស់ជនជាតិខ្មែរហ្នឹងអាវាខ្វះរឿងអីប៉ុន្តែឃើញដោយសតិបញ្ញាមិនឃើញដោយការខឹងដោយការមើលងាយមើលថោកគ្នាអត់ទេឃើញដោយថាអឺវាខ្វះមែនណាអញ្ចឹងវាត្រូវកែប្រែយ៉ាងម៉េចវិធីកែមានទី1កែពីខ្លួនយើងទៅរៀនឈប់និយាយអាក្រក់ពីគ្នាហ្នឹងអាឈប់បន្ទោសគេបន្ទោសខ្លាំងខ្លាំងបើទោះជាការដាស់តឿនក៏យើងដាស់តឿនដោយមេត្តាចិត្តដោយការរាប់អានដោយការខ្វល់ខ្វាយដោយការអាណិតអាសូរគ្នាមែនផ្ដើមពីយើងហ្នឹងផ្ដើមពីយើងមុនព្រោះយើងនៅចិត្តខ្លួនយើងជាងគេអត់មាននរណានៅចិត្តខ្លួនយើងជាងយើងខ្លួនឯងទេហ្នឹងហើយមេគីរបស់ពុទ្ធព្រះអង្គទៅរកគោដៅឲ្យឃើញខ្លួនព្រះអង្គសិនកែខ្លួនព្រះអង្គសិនចិញ្ចាក់ទុកខ្លួនព្រះអង្គសិនពិសោធន៍ខ្លួនឯងកែប្រែខ្លួនឯងហើយទៅព្រះអង្គបង្ហាញមេគីនឹងដល់អ្នកដតីហើយបង្ហាញត្រឹមគេអាចធ្វើកើតមិនបង្ហាញអាចធ្វើមិនកើតទេអត់មានរឿងប៉ះសិនបើណាសបោមនឹងនិយាយប៉ះសិនបើប៉ះសិនបើអញ្ចេះវិញប៉ះសិនបើអញ្ចោះវិញប៉ះសិនបើខ្ញុំធ្វើនាយករដ្ឋមន្ត្រីវិញអានឹងប៉ះសិនរហូតអញ្ចោះក្នុងនាមយើងឪពុកបើសិនជាខ្ញុំឪពុកគេអីទៀតបើយើងឪពុកស្រាប់ហើយអញ្ចឹងធ្វើត្រូវឪពុកល្អផ្ដើមពីនឹងទៅបើយើងមិនតាន់មានប្តីយើងថាបើសិនខ្ញុំប្តីគេចុះឥឡូវបើធ្វើប្តីគេហើយយើងចាំបាច់បើសិនស្អីទៀតធ្វើប្តីល្អទៅហ្នឹងហើយអេបើសិនខ្ញុំកូនគេវិញតែកូនស្អីទៀតយើងកូនហើយហ្នឹងកូនល្អធ្វើម៉េចធ្វើពីនឹងទៅវាអត់ហួសទេវាអត់ហួសពេលទេ never too late ស្អីក៏ដោយហ្នឹងហើយអឺថ្មគិតថាយើងអាចចាប់ផ្ដើមបានណាអ្នកស្ដាប់ទាំងឡាយបងថ្មគិតថាយើងអាចចាប់ផ្ដើមបានមិនអាចកែប្រែសង្គមទាំងមូលបានយើងចាប់ផ្ដើមពីខ្លួនយើងចាប់ផ្ដើមពីគ្រួសារយើងចាប់ផ្ដើមពីសហគមន៍តូចតូចចែកមលែកចឹងកុំខ្វល់ថាណាមិនគិតគឺគិតពីខ្លួនយើងនឹងទៅឥឡូវឧទាហរណ៍តួយ៉ាងដូចថ្មហងៃថ្មគិតថាថ្មជាពន្លឺ7 8ទូចមួយដែលគិតថាមិនដឹងថាចូលមកក្នុងសង្គមនេះមកចោះទេ
បងប្អូនដែលច្រើនអាចកើតនៅក្នុងតកូលក្រាន់បាលជាអ្នកផ្សារជាកូនអ្នកមានទ្រព្យសម្បត្តិច្រើនអីអាត្មានិយាយត្រង់ពីក្មេងសំបីតែកូនអ្នកផ្សារនៅក្នុងស្រុកស្រែនឹងហ៊ានលេងមួយគេផងឲ្យតែគេមានកង់មីគីអាកង់មីគីជិះនឹងហ៊ានលេងមួយគេនេះហើយមិនដឹងថាគិតថាខ្លួនឯងចូលទៅជាមួយគេមិនកើតទេឯកំណត់គិតអញ្ចឹងថាមិនដឹងចូលទៅមិនកើតទេបោះដបងគិតថាចង់និយាយប្រាប់គេតែជឹងយល់ដឹងនិយាយប្រាប់គេល្មិចទេប៉ណ្ណែអង់គ្លេសមួយគេថា nothing impossible វាគ្មានស្អីដែលមិនអាចទៅរួចទេជាកូន7 8ទូចមួយសឹងថាវាអត់បលឺសោះបើឥឡូវរហងៃក៏មិនតាន់ខ្លាយជាផ្កាយឬក៏ប្រច័នអីដែរបើគាត់ថាអាចដែរតាយ៉ាងហោចក៏អាចដឹកនាំបានមកវត្តដែរណាដែលពីមុនកណ្ដាឈ្មោះថាម្ពិញហ្នឹងដឹងបែរមុខទៅណាហងពេញហ្នឹងណាកណ្ដាផ្សារទីរួមខេត្តហ្នឹងមិនដែលទាំងស្គាល់ផងហ្នឹងហើយប៉ុន្តែចាប់ដើមនិយាយដំបូងហ្នឹងក៏មិនគិតថាមានអ្នកស្ដាប់ច្រើនដែរគិតថាយកតែម្នាក់ក៏បានដែរដំបូងតែម្នាក់យល់ក៏បានដែរប៉ុន្តែឥឡូវដល់សរុបទៅដូចអ្នកយល់ច្រើនដែរតាឲ្យតែយើងបន្តធ្វើឲ្យតែយើងបន្តធ្វើការងាររបស់យើងបរាជ័យទៅវាមានតែរឿងយើងបោះបង់សេចក្តីព្យាយាមអស់សង្ឃឹមដាឡៃឡាម៉ាលោកនិយាយចេះត្រូវចិត្តកន្លែងហ្នឹងយើងជួនកាលយើងចេះតែមើលងាយសត្វល្អិតណាប៉ុន្តែដាក់មូសមួយក្នុងមុងមើលមនុស្សយើងដេកអត់បានទេណាវាហើសុចឬក៏មូសនៅក្នុងមុងវាហើងឹងចូលងឹងឡើងដេកបានទេយ៉ាងណាមិញលោកចង់និយាយថានៅពេលដែលយើងចង់ផ្ដល់គំនិតត្រឹមត្រូវណាមួយចូលដល់ក្នុងសង្គមរបស់យើងទីមួយក៏មើលងាយអាគំនិតទូចរបស់យើងដែលថាអូយខ្ញុំវាគ្មានសមត្ថភាពអីទេណាចាប់ផ្ដើមឡើងយើងមើលងាយខ្លួនឯងអញ្ចឹងតើរួចទេតើរួចទេហ្មងអត់មាននរណាមកមើលងាយយើងយើងមើលងាយខ្លួនឯងហ្មងគិតថាខ្លួនឯងមិនកើតបាត់ហើយហ្នឹងហើយអញ្ចឹងបើនរណាគិតថាយើងមិនកើតកុំឲ្យខ្លួនយើងគិតថាខ្លួនឯងអត់កើតណា you are VIP អ្នកទាំងអស់គ្នាសុទ្ធតែ VIP personVIP មានតែ very important person ពាក្យដើមគេបកតណាបកប៉ុន្តែអាត្មាយល់ន័យហ្នឹងទៅ V ហ្នឹង very I ហ្នឹងគឺ important P ហ្នឹង person ហ្នឹងឯងយើងសិតតែមានសារៈសំខាន់ក្នុងផ្នែកណាមួយនៃសង្គមរបស់យើងហ្នឹងហើយនៅពេលដែលយើងចង់ធ្វើអ្វីមួយហ្នឹងសំខាន់អ្នកណាមើងងាយអត់បញ្ហាបញ្ហាតែខ្លួនឯងមើងងាយតែខ្លួនឯងអត់កើតចប់ចាប់ទៅមើងងាយខ្លួនឯងហ្នឹងហ្មងអត់ដូចតម្រៃតម្រៃធំអាលោកទៅសិចចូលទៅជីករត់អត់ឈប់សិចទុចមួយចាំនិយាយថាពាក្យយើងនិយាយហ្នឹងដូចថ្មម្នាក់ឯងនិយាយពីមុនមកនិយាយតាំងពីអត់ដែលបានផ្សាយវិទ្យុអត់ដែលបានផ្សាយអីទេនិយាយដំបងហ្នឹងកាន់ថតដាក់អាមញេកាចាស់ហ្នឹងយកមកស្ដាប់ខ្លួនឯងអញ្ចឹងទៅហើយដល់ញាតិញោមគាត់ចង់ស្ដាប់ទៅក៏ថតចម្លងគ្នាស្ដាប់ម្ដងបាន4 10កាសែតអីអញ្ចឹងទៅរហូតក្រោយមកមានអាអាយគោមហ្នឹងមានវត្តខ្លះប្រ
្រើអាយគោមធំធំហ្នឹងប្រើអាទូចដបងឡើយមានក្រោយមកបងបញ្ញាទិញអាធំឲ្យអញ្ចឹងទៅបានចំណាយប្រហែល20 30គីឡូពីគ្នាអញ្ចឹងទៅចេះតែនិយាយសន្តានាធัวតាមហ្នឹងក្រោយមកបានដាក់វសុអីខ្លះខ្លះចេះតែនិយាយនិយាយអត់ឈប់និយាយទៅនិយាយរាល់ថ្ងៃហ្នឹងវាលើសពីអ្វីដែលស្មានទុកមុនហើយគិតថាពីមុនដឹងថាអាចនិយាយទៅបានគេស្ដាប់ច្រើនអញ្ចឹងផងបើឥឡូវលើសពីអ្វីដែលសំពឹងទុកបាត់ហើយអញ្ចឹងបានថាទេស្អីក៏ដោយឲ្យតែយើងមិនបោះបង់នៅតែនិយាយនៅតែជំរុញអូខេវាទៅមុខគេជីកភ្នំតេះគង់តែធ្លុះយ៉ាងណាមិញចលនាស្អីក៏ដោយឲ្យតែនៅតែទៅមុខអញ្ចឹងបកមកវិញថាបន្ទាប់ពីយើងសិក្សាពីជនជាតិគេរីចម្រើនអីអីសពគ្រប់ត្រូវដឹងថាដំបូងវាត្រូវរីចម្រើនមនុស្សសិនធនធានវាមាន2ធនធានមនុស្សហើយនឹងធនធានសម្បត្តិមិនអាចធនធានសម្បត្តិរីចមុនធនធានមនុស្សទេធនធានមនុស្សកើតមុនទៅធនធានសម្បត្តិវាកើតក្រោយធនធានសម្បត្តិអាចបាត់បង់ទៅបើនៅធនធានមនុស្សនៅតែរីចរស់ដាលវិញបានឧទាហរណ៍ដូចប្រទេសជប៉ុនអញ្ចឹងណារំជួយដីផងអាទឹកស៊ូណាមីផងម្ដងអស់រាប់ម៉ឺនផ្ទះអស់រាប់ពាន់ផ្ទះក៏ប៉ុន្តែតែប្រហែលខែក្រោយដោះវិញផ្ទះមិនមែនបង្កើតមនុស្សទេមនុស្សបង្កើតផ្ទះសំណង់មិនមែនបង្កើតមនុស្សទេមនុស្សបង្កើតសំណង់អញ្ចឹងសំខាន់ណាមនុស្សការអប់រំការបណ្ដុះបណ្ដាលហ្នឹងហើយមនុស្សសំខាន់បដោះទៅញាតិញោមដែលធ្វើបុណ្យធ្វើកុសលអីកាត់បន្ថយអារឿងចង់បានឋានសួគ៌នឹងទៅរៀនបដោះមនុស្សកូនគេកូនយើងទៅបួសអីហ្នឹងកុំឲ្យបួសក្រាន់តែចាំវត្តអីបដោះបដាលឲ្យមានសាលារៀនទៅរៀនចេះដឹងទៅចុះឡើងលោករៀនចប់មកយកកូនកំមុំយើងគូបានលោកអ្នកចេះមួយដែរហើយបើលោកអត់ចេះនោះចាំតែវត្តសឹកទៅស្អីក៏មិនចេះធ្វើល្ងងអស់តែគ្នាណែអត់បួសរហូតក៏បួសទៅសឹកទៅវិញក៏សឹកទៅប៉ុន្តែសំខាន់ឲ្យមនុស្សចេះវាកើតជាធនធានសម្បត្តិមនុស្សហ្នឹងហើយវាពាក្យរៀបរាប់តាមផ្លូវត្រឡប់ទៅវិញបើខ្ញុំកណាអាត្មាមានប្រមាណប៉ុណ្្នឹងហើយសាកមើលមានសំណួរអីដែរអត់ទេញោមសួរថាទៅបេឡាំងថ្ងៃណាមិនទាន់បានវីសាផងដឹងបានទៅអត់ចាំមើលខ្ញុំមុំសីហាប់Teacher, I want to ask you, but I don't have my keyboard and my English is not good, so I am difficult to ask you. ល្អតើអង់គ្លេសល្អតើតើសួរមកមកកាត់យល់បានយើងអត់ចេះអង់គ្លេសដូចគ្នាហ្នឹងសួរមកមកកាត់យល់ពួកsecond language មកភាគច្រើននិយាយកាយវិការបដើយល់គ្នាហ្មង
chain SCH សូមឲ្យថ្មបញ្យល់ពីប្រទេសគេរីចម្រើនមានមូលដ្ឋានគ្រឹះដូចម្ដេចដើម្បីឲ្យប្រទេសអភិវឌ្ឍប្រទេសដូចនិយាយមិញអញ្ចឹងដំបូងគេអភិវឌ្ឍមនុស្សបើមនុស្សមិនរីចម្រើនទេមានអីក៏អស់គេផ្ដោតទៅលើ education ហ្នឹងខ្លាំងហ្មងណា education ប្រព័ន្ធអប់រំហ្នឹងគឺជាកត្តាចម្បងហ្មងពីអូស្ត្រាលីនេះគេយកចិត្តទុកដាក់រឿងហ្នឹងខ្លាំងមែនតើហ្មងណារឿងមើលអាត្មាមានក្មួយមកទៅរៀននិយាយពីតំណាក់តំណងគ្រូហើយនឹងឪពុកម្ដាយគឺត្រូវទៅជាប់គ្នាលេញនិចហ្មងតាមដានស្អីក៏ដឹងដែរចិត្តដល់ថ្ងៃរៀនអ៊ីមែលមកផ្ញើមេសសេជតាមទូរស័ព្ទផ្ញើអ៊ីមែលផ្ញើសបុត្រទៅដល់ផ្ទះគឺនិយាយរួមទៅកូនកើតស្រុកហ្នឹងមិនមែនតែកូនយើងទេកូនបោះរត់ពាក់កដាលកូនយើងពាក់កដាលយើងចាំកូនអត់ល្អអត់បានទេគេតាមដានយើងទៀតគឺគេចង់ផលិតមនុស្សឲ្យទៅជាយ៉ាងណាគេផលិតអញ្ចឹងមករៀនចេះដឹងទៅវាជាធនធានរបស់គេហ្មងចោលអាហ្នឹងអត់បានទេតាអប់រំហ្នឹងសំខាន់ណាស់ហើយដើមមិនលើសពីមាគាប្រពុតបរិញ្ញាមាគាប្រពុតបរិញ្ញាគឺធម្មទានត្រូវតែខ្លាំងជាងអមិសទានការឲ្យចំណេះដឹងគឺប្រសើរជាងឲ្យទ្រព្យសម្បត្តិអីទាំងអស់ប្រពុតនិយាយអញ្ចឹងត្រាស់អញ្ចឹងហើយដល់ប្រទេសគេហ្នឹងអញ្ចឹងដែរគឺគេឲ្យចំណេះដឹងហ្នឹងទៅមកចាស់មិនក៏ដោយក៏រៀនឲ្យទៅរៀនខ្លួនឯងយ៉ាងហោចក៏ឲ្យរៀនបើកឡាននេះចេះព្រោះគេគិតទាំងអស់គិតឲ្យតែនៅអាចរៀនបានគេដេញទៅរៀនឯងព្រោះនៅនេះកូនរវល់ធ្វើការហើយអត់ចេះបើកឡានពិបាកអញ្ចឹងបើអាចនៅបើកបានគេឲ្យទៅរៀនកន្លែងខ្លះរៀនឲ្យរង្វាន់ទៀតរៀននេះបានលុយទៀតព្រោះកាលណាចេះទៅវាធូរទំនួលខុសត្រូវរបស់រដ្ឋមនុស្សចេះរស់ខ្លួនឯងហើយប្រទេសអភិវឌ្ឍដោយច្រើនហ្នឹងគេឆ្លាញ់អ្នកចេះហ่ะអាមេរិកក៏ដោយមកដូចខ្មែរយើងម្នាក់នោះទៅរៀនដល់រៀនប៉ាកែពេកអាមេរិកវាដឹងរៀនប៉ាកែអញ្ចឹងគេអត់ឲ្យមកវិញណាគេធានាមកក្រុមគ្រួសារទៅនៅនោះទាំងអស់ដើម្បីយកអ្នកចេះក្នុងមួយទុកប្រទេសគេអញ្ចឹងតាមធម្មតាធ្វើច្បាប់ទៅនៅមួយងាយទេណាអាមេរិកក៏ដោយអូស្ត្រាលីក៏ដោយប៉ុន្តែដល់មានមនុស្សខ្លឹមមួយទៅរៀនប៉ាកែរៀនស្អីក៏ប៉ាកែរៀនស្អីក៏ប៉ាកែសាលារាយការណ៍ទៅរដ្ឋាភិបាលតែក្មេងនោះប៉ាកែតែប៉ាកែគេអត់ចង់ឲ្យទៅវិញគេចង់ឲ្យនៅហ្នឹងក្មេងទេចង់ទៅវិញនឹកម៉ែនឹកឪហៅម៉ែឪមកនៅ free មកដល់ឲ្យសេចក្ដីបដ ாய் ឃើញទេហ្នឹងហើយប្រទេសណាក៏ដោយតំបន់ណាក៏ដោយឲ្យទៅឆ្លាញ់អ្នកចេះជាសញ្ញានៃការរីកចម្រើនហើយព្រោះអ្នកចេះនឹងវាអាចបង្កើតស្អីបានច្រើនណាស់វត្តអារាមក៏ដោយអីក៏ដោយគឺដល់ថ្ងៃយើងកើតវត្តមិនសូវកើតលោកអ្នកចេះដឹងហ្នឹងមិនសូវមានអញ្ចឹងរីកចម្រើនអីបាននេះដូចមិញម្ចាស់គេហាត់ឋានមិញទៅវត្តមានបានទទួលការចេះដឹងអីទៅដល់ស្រោចទៅទឹក
ស្រោចក៏ស្រោចទៅសិទ្ធិរបស់គេប៉ុន្តែសួរថាអ្នកទៅស្រោចនឹងបានទទួលអីទទួលតែសើមខ្លួនពីក្រៅតែចំណេះដឹងអីអត់មានតែអញ្ចឹងឯមើលប្រទេសអភិវឌ្ឍន៍មានកន្លែងណាគេបើកក្រោយទឹកហ៎អ្នកដឹកនាំគេមានដើកបើកស្រោចទឹកឯណាអត់ទេទោះបីជាសាសនាយេស៊ូវហ្នឹងគេងូតទឹកហ្នឹងគេងូតតែដបងគេជមុជទឹកអាដបងស្បត់ចូលសាសនាតែម្ដងប៉ុណ្្នឹងឯងហើយក្រោយមកគេទៅពហិគេបយលហើយគេសំខាន់គេឲ្យចំណេះដឹងហ្នឹងឯងណែកណាក៏ត្រូវតែបញ្ចូលចំណេះដឹងវិស័យសុខាភិបាលយើងថាអូសុខាភិបាលគេល្អប៉ុន្តែសួរល្អមកវាអីមកវាអប់រំល្អហ្នឹងណែពេលត្រូវតែមានការសិក្សាបដូរបទពិសោធន៍រហូតពេលស្រុកគេហ្នឹងធ្វើការទៅដូរបទពិសោធន៍នៅប្រទេសនេះប្រទេសនោះរហូតហើយគឺបដោតទៅលើអសិលធម៌ហ្នឹងសំខាន់ណាស់ពេទ្យអូស្ត្រាលីអាមេរិកកាំងកាណាដាស្រៀងតែគ្នានេះអាមើលការទៅកាណាដាមីងដេតនីអាថ្មហ្នឹងគាត់ធ្វើពេទ្យហើយគាត់និយាយប្រាប់អាថ្មចាំគាត់ថាជំនាញគេទុកជាលេខ2វិញសិលធម៌គេទុកជាលេខ1វិញពេទ្យធ្វើពេទ្យជំនាញពេទ្យហ្នឹងទុកជាលេខ2ឯងដោយគេយល់ថាណានាក៏រៀនចេះដែរឲ្យតែរៀនចេះអាជំនាញហ្នឹងក៏ប៉ុន្តែសិលធម៌វាពិបាកបដោះអាមនុស្សគុណធម៌មនុស្សដែលមានគុណធម៌នៅនេះមិនដឹងមិនដែរការទៅកាណាដាគាត់និយាយប្រាប់ថាអ្នកជំងឺអាចមានសិទ្ធិជេរពេទ្យតែពេទ្យអត់មានសិទ្ធិជេរអ្នកជំងឺឯងអញ្ចឹងមិនមែនអាងតែយើងអ្នកជួយគេជាជេរគេទេណាអ្នកជួយនោះអត់មានសិទ្ធិជេរទេពេទ្យដែលអ្នកជួយអ្នកជំងឺនោះអត់មានសិទ្ធិជេរទេអ្នកតែអ្នកជំងឺអាចជេរបានរហូតពេលខ្លាំងអ្នកជំងឺឈឺពេកទៅក៏ថាងក្តិចខ្ញុំមកបើឯងបានធូរខ្លះអញ្ចឹងទៅទៀតណាពេទ្យអ្នកជំងឺក៏ឈឺខ្លាំងពេកហ្នឹងពេទ្យថាក្តិចខ្ញុំមកឲ្យឯងបានធូរខ្លះតែបើពេទ្យជេរគេកាមេរ៉ាមានគ្រប់ទិសដឹងតែមានជេរអ្នកជំងឺអីហ្នឹងសួយបាត់ហ្នឹងហើយគុណធម៌សិលធម៌ហ្នឹងសំខាន់ហើយវាចេញមកពីណាវាចេញមកតែពីការអប់រំនឹងឯងការផ្ដល់ចំណេះដឹងនឹងឯងដូចឧទាហរណ៍ទៅដើរលេងចុះនៅក្នុង garden មួយនៅក្នុងកន្លែងទេសចរមួយហ្នឹងពេលហ្នឹងយើង holiday ហើយ holiday អត់ធ្វើការទេណាពេទ្យហ្នឹងអត់មានពាក់សម្លៀកបំពាក់ឯកសណ្ឋានជាពេទ្យទេទៅដើរលេងគេឯងនោះស្រាប់តែនរណាម្នាក់ខ្យល់គោហើយខ្យល់គោរហូតដល់ស្លាប់អញ្ចឹងគេស្រាវជ្រាវថាក្នុងម៉ោងហ្នឹងមាននរណាជាគ្រូពេទ្យទៅដើរលេងដល់នៅហ្នឹងដែរអត់បើមានវត្តមានពេទ្យនៅហ្នឹងហើយពេទ្យហ្នឹងអត់ជួយពេទ្យហ្នឹងលែងបានធ្វើការមកពីព្រោះគេគិតថានៅហ្នឹងអត់មានបេះដូងសង្គ្រោះទេគឺទៅធ្វើការយកតលុយឯងដល់អត់ម៉ោងធ្វើការអត់ចេះជួយមនុស្សអាហ្នឹងរឿងធំហ៎យ៉ាងមិនគាត់ថាទៅដើរលេងពងតាដេកក៏ដោយលឺតាពីណាខ្យល់គោលឺតាពីណាឈឺនឹងនិយាយពីរត់មកមីងមកមៀងទៅជួយ
ពេទ្យណាឲ្យតែអ្នកធ្វើពេទ្យព្រោះអីព្រោះគេយល់ថាពេទ្យដែលមានអ្នកគ្រោះថ្នាក់អ្នកមិនមែនជាពេទ្យមិនចេះជួយអ្នកជំងឺទេខ្យល់គោឲ្យជួនកាលទៅតរឹតទៅតគក់ទៅតែចបាច់រោមទៅវាអស់អុកស៊ីហ្សែនអញ្ចឹងទៅរោមរហូតដល់គ្នាដកទៅហើមរួចចបាច់ខុសកន្លែងទៅវាកាន់តែធ្ងន់ដល់ពេទ្យបានដឹងថាតើលើកតម៉េចជួយសង្គ្រោះម៉េចសង្គ្រោះបឋមហ្នឹងគេសង្គ្រោះម៉េចពេទ្យបានដឹងសួរថាអញ្ចឹងហ្នឹងវាកើតមកអញ្ចឹងហីថាវាមកពីការអប់រំអត់មានការអប់រំវាមិនកើតទៅអញ្ចឹងទេពុទ្ធត្រាស់ថាស្អីក៏វាកើតពីហេតុដែរមានហេតុទើបមានផលហើយយើងចង់បានអញ្ចឹងហើយយើងអត់បដោះហើយបដោះដល់ជួយគ្នាតាំងពីពុកម្ដាយតាំងពីគ្រូតាំងពីស្ថាប័នអីទាំងអស់ហ្នឹងទៅជួយគ្នាអ្នកតិចអ្នកតិចដូរអរិយាបថនៅក្នុងការបដោះមនុស្ស